និយាយជាមួយនឹងសម្ដេចបាបតាប្រត់ទៅយើងខ្ញុំបណ្ដារសួរខ្លួនឯងអំពីសំណួរនេះពីមុនទេយើងខ្ញុំនឹងតម្ដងជិសួរគាត់ថាក្នុងពេវលីមួយនទីសូមបញ្យល់អំពីទស្សនៈរបស់លោកទាក់ទងទៅនឹងការរាប់ជាសុចរិតហើយបន្ទាប់មកដោយពឹងលើការបញ្យល់របស់គាត់នោះយើងខ្ញុំនឹងផ្ដោតជូននៅទស្សនៈនៃការរាប់ជាសុចរិតរបស់យើងខ្ញុំពីយើងខ្ញុំគិតថា ររួមរួមគ្នារវាងក្រុមជំនុំរ៉ូម៉ាំងកាតូលិកនិងប្រូតេស្តង់មិនទាន់អាចត្មុកបាននៅឡើយទេយើងខ្ញុំគិតថាសម័យកំណែតទ្រង់មិនទាន់ឈានដល់ទីបញ្ចប់នៅឡើយដែរនៅមិនទាន់មានការផ្លាស់ប្រែគ្រប់គ្រាន់នៅក្នុងក្រុមជំនុំរ៉ូម៉ាំងកាតូលិកតេតតូទៅនឹងទស្សនៈនៃការរាប់ជាសិទ្ធិរដ្ឋនៅឡើយទេក៏ដូចជាប្រធានបទជាច្រើនផ្សេងៗទៀតផងដែរយើងខ្ញុំ គំពងតើនាយីអំពីការរ៉បជាសច្ចរិតពីព្រោះនេះគឺជាប្រធានបដតសំខាន់បំផុតតាមពិតទៅយើងខ្ញុំអាចនាយីអំពីអំណាចរបស់សម្ដេចប៉ាពអំពីអត្តន័យនៃពិធីអភិបោជានៅក្នុងក្រុមចំណម្រោមម៉ាំងកាតលីឬក៏អំពីតួនាទីនៃពិធីលៀងប្រមអាចារឬក៏អំពីតํานាយរបស់នាងម៉ារី ប៉ុន្តែប្រធានបទទាំងនោះມັນសើសំខាន់ជាងប្រធានបទដែលនៅកណ្ដាលនោះទេតើក្រុមចំណោមរ៉ូម៉ាំងកាតាលីបង្រៀនថាយើងពឹងផ្អែកលើតៃសេចក្ដីសច្ចរិតរបស់ប្រក្រិយ៍ដែលផ្ទេមកយើងតាមរយៈចំណឺតែមួយគត់ដែរឬទេតើនេះជាមូលដ្ឋានដែលថាព្រះជាម្ចាស់នៅខាងយើង100%មែនឬហើយបន្តមកការញែកជាបរិស័ទត្រូវតែកើតឡើង តាសម្ដេចបាបបងរៀនចំណុចនេះដែរឬទេហើយប្រសិនបើសម្ដេចបាបលើកឡើងថាទេយើមិនធ្វើដូច្នោះទេនោះយើងខ្ញុំនឹងឆ្លើយតបទៅគាត់វិញថាអញ្ចឹងយើងខ្ញុំគិតថានៅក្នុងចំណុចស្នូលនៃទេវវិជារបស់ក្រុមចំណំរមាំងកាតូលីមានការបុរិយានខុសឆ្គងហើយ